បាទសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយសូមស្វាគមន៍មកកាន់វីដេអូថ្មីអញ្ចឹងវីដេអូនេះគឺខ្ញុំមកនិយាយអំពី Honda Trim ស៊េរីឆ្នាំ2026ដែលក្រុងនឹងចេញឆាប់នេះបាទហើយនឹងចេញលក់នៅក្នុងចុងខែ9នេះពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងយើងមកដឹងត្រួសសិនថាតើលក្ខណៈពិសេសរបស់ម៉ាស៊ីនក៏ដូចជាទម្ងន់តួអីហ្នឹងយ៉ាងម៉េចយ៉ាងម៉ាតោះយើងមកដឹងលក្ខណៈពិសេសមួយចំនួនសិនបាទអញ្ចឹងទី1ចំពោះម៉ាស៊ីនបាទម៉ាស៊ីនប្រភេទ4តង់ហើយសេមី1 HOC បញ្ចុះកម្ដៅដោយខ្យល់បាទនេះគឺជាម៉ាស៊ីនហើយទំហំស៊ីឡាំងរបស់វាគឺ123.94 cc បាទអញ្ចឹងម៉ូតូនេះអត់បាន125 cc ពេញទេបាទបានត្រឹមតែ 123.94 cc ទេបាទហើយសម្រាប់កម្រិតបង្ហាប់របស់វាគឺ 10.0 បាទហើយចម្ងាយពីស្តង់វិញគឺ50បាទគុណនឹង63មីលីម៉ែត្របាទអញ្ចឹងចម្ងាយពីស្តង់គឺ50.00ទេហើយចំពោះចម្ងាយគឺ63.121មីលីម៉ែត្រចម្ងាយពីស្តង់ណាបាទពីស្តង់ដើរបាទអូខេហើយចំពោះប្រព័ន្ធប្រេងឥន្ធនៈវិញគឺប្រើប្រាស់ប្រព័ន្ធ PGM FI ដដែលមានន័យថាប្រព័ន្ធប៊ិចសាំងដដែលណាពុកម៉ែបងប្អូនអរគ្នាបាទហើយសម្រាប់ម៉ូតូនេះគេណែនាំឲ្យយើងចាក់សាំងដែលមានកំហាប់ខ្ពស់ទៅដល់91អុកតានណាពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងបើសិនជាយើងចាក់សាំងក្រោម91អុកតានគឺម៉ូតូរបស់យើងគឺនឹងឆេះអត់ស្រួលទេហើយឆេះអត់ដាច់ទេបាទមូក៏អត់ចង់ឡើងអីចឹងទៅបាទអញ្ចឹងសាំងដែលគេណែនាំគឺចាប់ពី91អុកតានឡើងទៅពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងប្រព័ន្ធបញ្ជូនចលនាចុងក្រោយគឺប្រើច្រវាក់បញ្ញងពុកម៉ែបងប្អូនអរគ្នាបាទហើយប្រភេទអមយ៉ាគឺប្រភេទសើមបាទដែលត្រាំប្រេងនៅក្នុងម៉ាស៊ីនណាបាទហើយប្រព័ន្ធបញ្ឆេះម៉ាស៊ីនគឺធាក់ដោយ Maraven និងប្រើ Derailleur ណាពុកម៉ែបងប្អូនអរគ្នាបាទមានន័យថាប្រើកុងតាក់ D ហើយនឹងធាក់ដោយ Maraven អានេះសម្រាប់ការបញ្ឆេះម៉ូតូបានបាទអញ្ចឹងចំពោះទទឹងរបស់ម៉ូតូគឺ697មីលីម៉ែត្រហើយបណ្ដោយរបស់ម៉ូតូគឺ1868មីលីម៉ែត្រនិងកម្ពស់របស់ម៉ូតូគឺ10.51មីលីម៉ែត្រផងដែរបាទនេះគឺបណ្ដោយទទឹងនិងកម្ពស់របស់វាណាពុកម៉ែបងប្អូនអរគ្នាបាទហើយប្រវែងពីកង់មុខទៅកង់ក្រោយគឺ1200មីលីម៉ែត្រផងដែរបាទអញ្ចឹងសម្រាប់ម៉ូតូនេះមានទម្ងន់98គីឡូក្រាមផងដែរពុកម៉ែបងប្អូនអរគ្នាបាទហើយចំពោះប្រវែងកម្ពស់ពីដីឡើងមកបាតម៉ូតូហ្នឹងគឺកម្ពស់របស់វាគឺ134មីលីម៉ែត្រពុកម៉ែបងប្អូនអរគ្នាបាទចំពោះកម្ពស់កែបបាទ751មីលីម៉ែត្របាទអញ្ចឹងសម្រាប់ចំណុះធុងសាំងគឺពុកម៉ែបងប្អូនអរគ្នាអាចចាក់4លីត្របាទចំណុះរបស់វាគឺ 4.0 លីត្រគឺចាក់បានប៉ុន្តែបើសិនជាយើងចាក់យកមកពេញតែម្ដងអាចចាក់បាន4លីត្រកន្លះណាពុកម៉ែបងប្អូនអរគ្នាបាទអញ្ចឹងសម្រាប់មុំត្រេតចំពោះឬក៏ហៅថាចម្ពាមស្មារបស់វាហ្នឹងគឺមុំត្រេត26អង្សាណាបាទ26អង្សាហើយចំពោះតួម៉ូតូវិញប្រភេទ backbound steel បាទអូខេប្រព័ន្ធបូមមុខគឺប្រើប្រាស់ប្រភេទ telescope បាទប្រព័ន្ធបូមក្រោយគឺបូមក្រោយធម្មតាដូចមុនទេគឺអាចមូបានរហូតដល់2តង់ដូចដើមបាទអញ្ចឹងទំហំសម្បកកង់មុខ60x117បាទហើយសម្បកកង់ក្រោយ70x117ដូចមុនដែរទេហើយប្រើប្រាំងមុខក្រោយហ្នឹងគឺប្រើប្រាំងស្បែកដដែលពុកម៉ែបងប្អូនអរគ្នានេះគឺជាចំណុចលក្ខណៈពិសេសមួយចំនួនរបស់ Honda Trim ស៊េរីឆ្នាំ2026បាទហើយចំពោះការអាប់ដេតអ្វីផ្សេងទៀតចាំខ្ញុំនឹងបើកបង្ហាញបន្ថែមទៀតណាបាទដោយសារតែម៉ូតូគេអត់ទាន់ចេញយើងអាចបើកបង្ហើបបានទាំងអស់ទេណាចំពោះតែមចំពោះកុងទ័រអីហ្នឹងអាហ្នឹងយើងចាំដល់គេគៀកចេញចាំយើងបញ្ចេញមួយចំនួនទៀតបាទអញ្ចឹងសូមអរគុណពុកម៉ែបងប្អូនអរគ្នាចូលទស្សនាចាំជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ